បាទហ្នឹងហើយសួស្តីអ្នកនរគ្នាអញ្ចឹងថ្ងៃនេះយើងតមេរៀនរបស់យើងតាក់ទងទៅនឹងសរីរាង្គវិញ្ញាណហើយយើងមកដល់តិចបន្តទៀតអញ្ចឹងគោលបំណងសំខាន់របស់យើងថ្ងៃនេះគឺតើតិចកណ្ដាលមានទម្រង់ដូចម្ដេចមានន័យថាកន្លែងនេះគឺវាតពីមួយទៅមួយវាចាប់ផ្ដើមពីកន្លែងណាទៅកន្លែងណាណានៅតាមបណ្ដោយបំពង់សតវិញ្ញាណមានអ្វីខ្លះមានថាបណ្ដោយតាមរុនតិចរបស់យើងណាយើងមើលតាមបណ្ដោយហ្នឹងតើវាមានអីខ្លះនៅក្នុងហ្នឹងតើតិចកណ្ដាលភ្ជាប់ទៅនឹងបំពង់កដោយសារអ្វីតើបំពង់នេះមានតួនាទីម៉េចណាអូខេតោះយើងទៅទាំងអស់គ្នាអញ្ចឹងតកតងទៅនឹងតិចកណ្ដាលអ្នកគ្នាអាចមើលគឺវាចាប់ផ្ដើមពីកន្លែងណាគឺចាប់ផ្ដើមត្រង់กระดาษតិចមានន័យថាទៅពេលដែលយើងចូលមកដល់ក្នុងនេះគឺវាមានខ្យល់ណាបាទចាប់ផ្ដើមមានថាចាប់ផ្ដើមពេញទៅដោយខ្យល់តិចកណ្ដាលបន្ទាប់មកវាចាប់ផ្ដើមដល់ត្រង់កណ្ដាស់តិចបន្ទាប់មកឆ្អឹងតិចកណ្ដាលគេហៅឆ្អឹងតូចតូច3ណាបាទឆ្អឹងឈ្នន់ឆ្អឹងញញួរឆ្អឹងតំណប់ទៅវាញាប់ផ្ទប់ទៅនឹងគ្នាស្ដើងមួយទៀតគឺបង្អួចរៀងពងក្រកពើអញ្ចឹងទៅណាអូខេអានឹងតាក់តងអានឹងហើយអានេះបំពង់រៀងគុតខ្យងបាទហើយនេះប្រម៉ោយអឺស្តាស់ណាប្រម៉ោយអឺស្តាស់ដែលយើងធ្លាប់រៀនគឺកាលណាមានមេរោគនៅក្នុងច្រមុះនិងបំពង់កគឺអាចធ្វើដំណើរតាមប្រម៉ោយអឺស្តាស់ទៅកាន់ច្រមុះនិងបំពង់កតាមរយៈប្រម៉ោយអឺស្តាស់ពីតិចទៅកាន់ច្រមុះនិងបំពង់កដែលអាចឲ្យធ្វើតិចយើងឆ្លងជំងឺហើយនេះគឺបំពង់រៀងពាក់កណ្ដាលរង្វង់បាទហើយនេះសៃសាតវិញ្ញាណសៃសាតវិញ្ញាណនាំឬសរសៃសត្វសតវិញ្ញាណដែលដឹកនាំអាងភ្លុចប្រសាទទៅកាន់ខួរក្បាលណាពីតិចទៅកាន់ខួរក្បាលអូខេតោះយើងទៅអញ្ចឹងយើងកលេចមកមើលរូបនេះអឺដែលវាមានចលនាអូខេយើងអាចមើលនេះដកសូទៅអញ្ចឹងវាទីទៅគេឃើញហើយធ្វើឲ្យកระดาษតិចញ័រឆ្លងកាត់តាមឆ្អឹងតូចតូច3ញ័រផ្ទប់គ្នាស្ដើងមួយទៀតគឺបង្អួយរឿងពងកពើឃើញទេអូខេអាហ្នឹងចឹងហើយបន្ទាប់មកអឺកាលណាបំពង់រាងគូតខ្យងញ័រអាហ្នឹងវាបង្កើតអាងភ្លុចផ្សាតវានឹងបង្កើតនៅក្នុងបំពង់រាងគូតខ្យងហើយវានឹងដឹកទៅកាន់ខួរក្បាលណាអូខេតោះឥឡូវយើងទៅទៀតអញ្ចឹងគេមានសំណួរមួយសួរយើងតើតិចកណ្ដាលមានទម្រង់ដូចម្ដេចអញ្ចឹងជាកណ្ដាលជាប្រហោងមួយដែលពេញទៅដោយខ្យល់វាចាប់ផ្ដើមនៅត្រង់กระดาษតិចដែលយើងបញ្ជាក់នេះกระดาษតិចឆ្អឹងតូចតូច3អូខេឆ្អឹងតិចកណ្ដាលឬក៏ឆ្អឹងតូចតូច3បន្តភ្ជាប់គ្នាជាប់ទៅនឹងភ្នេះស្ដើងមួយទៀតអាភ្នេះស្ដើងកន្លែងនេះគឺបង្អួចរៀងពងក្រពើហើយតិចកណ្ដាលភ្ជាប់ទៅនឹងបំពង់កដោយប្រម៉ោយអឺស្តាស់ណាប្រម៉ោយអឺស្តាស់អញ្ចឹងមានន័យថាជាកណ្ដាលភ្ជាប់បំពង់កដោយប្រម៉ោយអឺស្តាស់អូខេតោះយើងទៅទៀតអញ្ចឹងនៅតាមបណ្ដោយបំពង់សតវិញ្ញាណមានអ្វីខ្លះអញ្ចឹងអ្នកនរគ្នាទៅយល់ពាក្យថាបណ្ដោយនេះអានេះតាមបណ្ដោយយើងមើលតាមអញ្ចឹងមកប៉ុន្តែបើពីលើចុះក្រោមអានឹងគេថាទៅតឹងហើយប៉ុន្តែនេះតាមបណ្ដោយបណ្ដោយហ្នឹងវាវែងជាងទៅតឹងមិនអញ្ចឹងតាមបណ្ដោយបំពង់សតវិញ្ញាណអ្នកនរគ្នាដឹងហើយធ្លាប់តបាល់តិចចូលអាហ្នឹងគឺទី1គឺវាមានអាចតិចអញ្ចឹងអាចតិចហ្នឹងគេហៅក្រពេញពិសេសដែលកើតឡើងពីក្រពេញសេបូមនិងក្រពេញញើសណាក្រពេញសេបូមនិងក្រពេញញើសដែលបញ្ចេញសារធាតុដូចកមួនគឺអាចតិចហ្នឹងដែលវាមានទទួលតួនាទីរបស់វាគឺមិនអោយវត្ថុផ្សេងផ្សេងចូលទៅក្នុងតិចបានមានន័យថាវត្ថុផ្សេងផ្សេងអាចពេលចូលទៅវាស្អិតជាប់អីចឹងទៅបាទប៉ុន្តែបើអាចតិចច្រើនពេកអាហ្នឹងក៏អត់បានដែរមានថាពេលខ្លះអាចមានជំងឺឬក៏យើងត្រូវខ្វាយចេញព្រោះអាហ្នឹងវាបាំងសំឡេងដែលมันអាចចូលបានណាអូខេរោមល្អិតល្អិតអូខេរោមល្អិតល្អិតនៅណាអូខេនៅនេះណាបាទខ្ញុំគូនៅមាត់បាទវានៅមាត់នៃរន្ធតិចនៅមាត់ដែលចាប់ផ្ដើមដំបូងណាអានេះចុងមកខាងវាមានកណ្ដាស់តិចចានៅអាមាត់មាត់នៃរន្ធតិចនេះគឺវាមានរោមល្អិតល្អិតដែលពេលខ្លះអ្នកគ្នាអាចមើលតិចណាគេទៅឃើញណាជាទៅមានរោមល្អិតល្អិតនៅហ្នឹងបាទតែមាននីតិច្រោះធូលីហើយនឹងបំណែករឹងផ្សេងផ្សេងអញ្ចឹងពេលខ្លះអ្នកនរជិះម៉ូតូឬក៏ជិះអីកន្លែងហុយអីចឹងចៃដន្យអឺអាធូលីហ្នឹងវាជាប់នៅតិចយើងវាមានរោមល្អិតពេលប៉ះទៅអ្នកនរប៉ះទៅក្នុងតិចទៅគឺជាទូទៅឃើញអារោមមានណាមានធូលីកំតិចកំទីអីផ្សេងផ្សេងជាប់ជាប់នៅដៃយើងពេលយើងរកចូលទៅក្នុងរន្ធតិចកន្លែងហ្នឹងណាអូខេមាត់នៃរន្ធតិចអញ្ចឹងមានថាមាត់រោមល្អិតល្អិតស្ថិតនៅមាត់នៃរន្ធតិចមាននីតិច្រោះធូលីហើយនឹងបំណែករឹងផ្សេងផ្សេងណាអូខេអឺតិចកដាលភ្ជាប់នឹងបំពង់កដោយសារអីគឺដោយសារប្រម៉ោយអឺស្តាស់ណាហើយប្រម៉ោយអឺស្តាស់ក៏មានតួនាទីរបស់វាដែរធ្វើឲ្យសម្ពាធនៅតិចកដាល ស្មើនឹងសម្ពាធនៃបរិយាកាសខាងក្រៅដើម្បីបង្ការពីការធ្លុះធ្លាយឬកុំឲ្យក្រដាសត្រចៀកយើងគឺរហែកអញ្ចឹងទៅណាបាទអរគុណច្រើនអ្នកនរគ្នា។